រឿងអ្នកកម្មអស់ឆ្លានកាលពីព្រេងនាយមានប្តីប្រពន្ធពីរនាក់រស់នៅក្នុងភូមិមួយពួកគេមានជីវភាពទីទាល់ក្រណាស់ព្រោះមិនមានការងារធ្វើនឹងគេឡើយមិនយូរប៉ុន្មានពួកគេក៏គ្មានលុយសូម្បីតែទិញម្ហូបដូច្នេះអ្នកជាប្តីក៏ដាច់ចិត្តនិយាយទៅកាន់ប្រពន្ធថាបងមិនអាចនៅទីនេះយូរបានទៀតទេបងត្រូវតែទៅរកកម្មអស់ដើម្បីយកទៅលក់គ្រាន់បានចិញ្ចឹមជីវភាពពួកយើងណាអ្នកកម្មអស់នោះបានធ្វើដំណើរទៅដល់ព្រៃមួយយ៉ាងជ្រៅរួចហើយក៏បានកម្មអស់បានយ៉ាងច្រើនហើយក៏យកមកលក់នៅឯភូមិមួយបងប្អូនអ៊ំពូមីងត្រូវការទិញអស់ដែរទេអស់លក់ធូរថ្លៃទេបងប្អូនណាត្រូវការទិញអស់ដែរទេអស់ល្អណាស់សូមបងប្អូនជួយទិញអស់ខ្ញុំផងទៅនៅពេលនេះអ្នកកាប់អស់លក់អស់មិនដាច់ឡើយប៉ុន្តែនៅថ្ងៃស្អែកគេក៏បានមកលក់និងពពាយនាយបន្តទៀតបងប្អូនអើយត្រូវការទិញអស់ដែរទេត្រូវការទិញអស់ដែរទេអស់ខ្ញុំលក់ធូរថ្លៃទេសូមមេត្តាជួយទិញអស់ខ្ញុំផងទៅបងប្អូនអ៊ំពូមីងណែអ្នកលក់អស់ខ្ញុំទិញអស់មួយបាច់រៀបចំឲ្យខ្ញុំផងណាបាទចាំខ្ញុំរៀបចំជូនអ្នកកាប់អស់ក៏បានរៀបចំអស់ឲ្យទៅអ្នកទិញអ្នកបាទខ្ញុំរៀបចំជូនរួចអស់ហើយចោះអស់ប្រមាណទៅបាទគឺអស់មួយកាក់ហោះនេះយកទៅអរគុណហើយណាអ្នកទិញឲ្យលុយហើយក៏បានចាកចេញពីទីនោះទៅមិនយូរប៉ុន្មានអ្នកកាប់អស់ក៏មានអតិថិជនមកទិញម្នាក់ទៀតស្ត្រីវ័យក្មេងក៏បានមកទិញអស់របស់គេហើយក៏បានឲ្យគេរៀបចំអស់របស់គេឲ្យបានល្អសុំពូជួយរៀបចំអស់ឲ្យខ្ញុំឲ្យបានល្អបន្តិចណាអ្នកកម្មអស់ក៏បានរៀបចំអស់ឲ្យស្ត្រីវ័យក្មេងម្នាក់នោះហើយក៏បានយកលុយពីស្ត្រីម្នាក់នោះហើយស្ត្រីម្នាក់នោះក៏បានដើរចេញបាត់ទៅថ្ងៃនេះខ្ញុំរកលុយបានបន្តិចបន្តួចហើយមិនយូរទេបើខ្ញុំនៅតែបន្តរកអស់យកមកលក់ទៀតខ្ញុំច្បាស់ជាបានទិញសេះបានមួយក្បាលហើយគេខិតខំធ្វើការណាស់2-3ថ្ងៃក្រោយមកគេក៏រកបាន10កាក់មាសហើយគេក៏បានទិញសេះមួយក្បាលក្នុងតម្លៃ5កាក់មាសស្អែកឡើងគេក៏បានរៀបចំអីវ៉ាន់ហើយចាក់ចេញពីទីនោះនៅពេលដែលគេធ្វើដំណើរឆ្លងកាត់ព្រៃនៅតាមផ្លូវនោះគេក៏បានជួបប្រទះនឹងក្រុមចៅមួយក្រុមពុទ្ធោអើយនោះប្រហែលជាក្រុមចៅហើយចៅទាំងនោះគឺច្បាស់ជាមកយកលុយខ្ញុំទាំងអស់ខ្ញុំក៏នឹងក្លាយទៅជាអ្នកក្រម្ដងទៀតតែខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅអ្នកកម្មអស់ពិតជាឆ្លាតណាស់គេមិនបានបាត់បង់ស្មារតីឡើយថែមទាំងនឹកឃើញពីគម្រោងការរបស់គេទៀតគេយកកាក់មាសចងជាប់នឹងកសេះរបស់គេរួចហើយក៏បន្តដំណើរទៅមុខទៀតពេលនោះចៅទាំងអស់នោះក៏បានចូលមកចាប់គេយកលុយរបស់ឯងទាំងអស់ចេញភ្លាមមកឲ្យឆាប់ឡើងទេលោកចៅហើយលោកឃើញទេខ្ញុំគឺជាអ្នកកម្មអស់ម្នាក់ដែលមានជីវភាពទីទាល់ក្រលំបាកណាស់ខ្ញុំគ្មានអ្វីក្រៅពីសត្វសេះមួយក្បាលនេះទេសូមអស់លោកដោះលែងខ្ញុំទៅនៅពេលនោះសត្វសេះក៏បានស្រែកកញ្ជ្រោលយ៉ាងខ្លាំងឯចំណែកមាសដែលចងជាប់នឹងករបស់សេះនោះក៏បានជ្រុះនៅនឹងមុខចៅទាំងនោះឯងនិយាយនេះជាការពិតអីរួចចុះកាក់មាសដែលជ្រុះពីកសេះនោះតើឯងបានមកពីណាហេតុអីក៏ឯងហ៊ានកុហកយើងដែលជាចៅដូច្នេះឈប់សិនលោកមិនអីទេខ្ញុំនឹងប្រាប់លោកតាមត្រង់ទៅចុះសេះនេះវាចេះបង្កើតលុយវាចេះបង្កើតមាសគឺជាវិធីសាស្ត្រដែលខ្ញុំរកលុយពីវាបានណាលោកអញ្ចឹងពិតជាល្អណាស់ឯងឲ្យសេះមកយើងមកហើយយើងនឹងដោះលែងឯងអត់ទេមិនកើតទេលោកបើខ្ញុំឲ្យវាទៅលោកខ្ញុំគ្មានសេះសល់អ្វីនៅក្នុងខ្លួនទេណ៎ហើយគិតអញ្ចេះទៅយើងនឹងឲ្យឯង500តម្លឹងសម្រាប់សត្វសេះមួយក្បាលនេះណែល្អអន្តាប៉ុន្តែលោកត្រូវតែតមព្រោះមានតំណមមួយពួកលោកត្រូវតែដេកជាមួយសត្វសេះម្នាក់ម្ដងក្នុងមួយយប់ទើបវាអាចផលិតលុយឲ្យលោកបានអ្នកកម្មអស់នោះបានលក់សេះទៅឲ្យក្រុមចៅទាំងនោះរួចហើយក៏បានត្រឡប់ទៅផ្ទះវិញគេសប្បាយចិត្តណាស់ដែលគេមានលុយនិងមាសដែលធ្វើឲ្យគេអាចទិញកសិដ្ឋានចិញ្ចឹមទាមួយបានហើយ
នៅពេលនោះក្រុមចៅទាំងអស់នោះក៏បានទៅដល់ជំរំរបស់ពួកគេហើយមេចៅក៏បាននិយាយទៅកាន់កូនចៅគេថាក្នុងនាមយើងជាមេចៅយើងត្រូវទៅដេកជាមួយសត្វសេះនេះមុនគេកូនចៅគោរពមេរបស់គេណាស់នៅយប់ទី1មេចៅក៏បានដេកនៅក្នុងក្រោលសេះជាមួយសេះមួយក្បាលនោះដោយគេសង្ឃឹមថាបន្ទាប់ពីគេក្រោកឡើងនឹងបានលុយច្រើនភ្លាមប៉ុន្តែនៅពេលដែលគេក្រោកឡើងនៅពេលព្រឹកគេពុំបានឃើញលុយអ្វីសូម្បីតែមួយកាក់មួយសេនគេខំប្រឹងស្វែងរកពេញទាំងក្រោលសេះតែពុំឃើញអ្វីទាំងអស់គេក៏នឹកឃើញថាអ្នកកាប់អុសនោះបានបោកប្រាស់គេហើយពេលនោះកូនចៅក៏បានមកដល់ហើយក៏សួរមេតើមេបានលុយដែរទេប្រាប់ខ្ញុំមើលតើសេះនេះបង្កើតបានលុយប្រមាណដែរទៅឯងនឹងដឹងដោយខ្លួនឯងនៅពេលដែលឯងដេកជាមួយសេះនៅក្នុងវេលាយប់នេះមេចៅមិនបាននិយាយអ្វីទាំងអស់ទៅកាន់កូនចៅគឺដោយសារតែគេគិតថាគេប្រហែលជាធ្វើអ្វីខុសម្យ៉ាងម្នាក់មួយយប់ដែលពួកចៅទាំងនោះចូលទៅដេកជាមួយនឹងសេះប៉ុន្តែពួកគេមិនបានឃើញសេះផលិតបានលុយអ្វីមួយកាក់សោះគ្រប់គ្នាបានយល់ឃើញថាពួកគេបានចាញ់បោកអ្នកកាប់អុសម្នាក់នោះហើយក្រុមចៅក៏បានប្រជុំគ្នាយើងត្រូវតែទៅយកលុយរបស់យើងមកវិញទាំងអស់ហើយដាក់ទោសវាដែលវាហ៊ានបោកប្រាស់យើងត្រូវហើយតោះពួកយើងទៅពួកគេក៏បានធ្វើដំណើរទៅកាន់ផ្ទះអ្នកកាប់អុសម្នាក់នោះរីឯអ្នកកាប់អុសម្នាក់នោះគេកំពុងតែធ្វើការនៅក្នុងកសិដ្ឋានដាំបន្លែពេលបានឃើញមេចៅភ្លាមក៏ប្រញាប់ស្ទុះទៅក្នុងផ្ទះហើយប្រាប់ប្រពន្ធថាអូនស្ដាប់បងណានៅពេលដែលមេចៅមកដល់ទីនេះហើយសួររកបងអូនឯងប្រាប់ពួកគេថាបងកំពុងតែធ្វើការនៅក្នុងកសិដ្ឋានបន្ទាប់មកឲ្យឆ្កែរបស់យើងអាគីទៅរកបងទៅណាបន្ទាប់ពីបាននិយាយផ្ដាំប្រពន្ធគេហើយគេក៏បានលាក់ខ្លួននៅចំហៀងផ្ទះរបស់គេមួយស្របក់ក្រោយមកពួកចៅក៏បានមកដល់ផ្ទះរបស់គេឯណាបរោះកាប់អុសម្នាក់នោះសូមហៅវាឲ្យមកជួបយើងភ្លាមយើងចង់និយាយជាមួយវាបន្តិចគាត់បានទៅកសិដ្ឋានបាត់ហើយគាត់ប្រាប់ថាបើមាននរណាមករកឲ្យឆ្កែទៅហៅគាត់ទៅអាគេទៅហៅម្ចាស់របស់ឯងមកថាមានអ្នកចង់ជួបគាត់ឬទេតើឆ្កែនេះអាចទៅហៅប្តីរបស់នាងមកបានពិតមែនអីពិតជាបានព្រោះវាយល់អ្វីគ្រប់យ៉ាងនៅក្នុងផ្ទះនេះនៅពេលដែលខ្ញុំប្រើវាគឺវាធ្វើបានគ្រប់យ៉ាងនៅពេលដែលចៅកំពុងតែនិយាយជាមួយនឹងប្រពន្ធអ្នកកាប់អុសក៏បានដើរមកដល់អូគឺជាលោកទេអីឆ្កែខ្ញុំបានប្រាប់ខ្ញុំថាលោកចង់ជួបជាមួយនឹងខ្ញុំយើងគ្មានបានអីពិសេសរបស់ឯងទេសូម្បីតែមួយកាក់មួយសេនឯងហ៊ានបោកប្រាស់យើងផងអីអឺស្ដាប់ខ្ញុំសិនច្បាស់ជាលោកធ្វើអីខុសម្យ៉ាងហើយអ្វីដែលខ្ញុំមានសពថ្ងៃនេះគឺដោយសារតែសត្វសេះមួយក្បាលនោះហើយអញ្ចឹងអីទេយើងសុកចិត្តជឿឯងម្ដងទៀតទៅចុះប៉ុន្តែឯងត្រូវទៅលក់សត្វឆ្កែមួយក្បាលនេះឲ្យមកយើងផងដែរអត់ទេខ្ញុំមិនអាចលក់វាឲ្យលោកបានទេតែយើងនឹងឲ្យឯង500តម្លឹងសម្រាប់ឆ្កែមួយក្បាលនេះបន្ទាប់ពីគិតបានបន្តិចអ្នកកាប់អុសម្នាក់នោះក៏សម្រេចចិត្តលក់ឆ្កែទៅឲ្យក្រុមចៅក៏បានយកអាគីចាក់ចេញពីទីនោះនៅពេលពួកគេទៅដល់កន្លែងជំរំរបស់ពួកគេមេចៅក៏បានប្រកាសថាគេគឺជាមនុស្សដំបូងដែលត្រូវទុកអាគីឲ្យនៅជាមួយគេក្រុមចៅផ្សេងទៀតគោរពតាមគេហើយក៏បានចាក់ចេញទៅបានមេចៅក៏បានហៅកូនស្រីរបស់គេដែលមានឈ្មោះថាសោមរតនាឲ្យចេញមកស្ដាប់ណាសោមរតនាបើសិនជាមាននរណាមករកប៉ាកូនឆាប់ឲ្យអាគីទៅហៅប៉ាណាដឹងហើយប៉ាមួយស្របក់ក្រោយមកមានចៅម្នាក់បានមកជួបនាងហើយប្រាប់នាងថាគេចង់ជួបនឹងប៉ារបស់នាងឈប់សិនលោកពូអាគីអញឆាប់ទៅហៅប៉ារបស់ខ្ញុំមកថាមានគេចង់ជួបអាគីក៏បានរត់ចេញទៅប៉ុន្តែវាមិនបានទៅរកមេចៅនោះទេគឺវាទៅផ្ទះរបស់វាដែលជាផ្ទះរបស់អ្នកកាប់អុសនៅពេលដែលចៅត្រឡប់មកវិញនៅពេលល្ងាចគេមិនបានឃើញអាគីនៅទីនោះ
គេដឹងថាអាគីច្បាស់ជាទៅរកម្ចាស់វាជាមិនខានដូច្នេះគេក៏បានទៅផ្ទះអ្នកកាប់អុសនោះតើអាគីមកផ្ទះឯងមែនទេបាទគឺវានៅទីនេះខ្ញុំគិតថាប្រហែលជាវានឹកខ្ញុំហើយដូច្នេះសូមលោកទុកពេលឲ្យវាបន្តិចទៅមិនយូរទេវានឹងស្គាល់ថាលោកជាម្ចាស់វាហើយមេចៅក៏បានយកអាគីត្រឡប់ទៅជំរំវិញហើយក៏បានឲ្យវាទៅគ្នារបស់គេអាគីបាននៅជាមួយនឹងចៅម្ដងម្នាក់តែថ្ងៃណាក៏ដូចជាថ្ងៃណាដែរគឺវាតែងតែត្រឡប់ទៅវិញជារៀងរហូតគ្រប់គ្នាបានគិតថាគេបានចាញ់បោកអ្នកកាប់អុសម្នាក់នោះទៀតហើយក៏បានពិភាក្សាគ្នាពេលនេះយើងមិនល្ងងទៀតទេយើងត្រូវតែផ្ដល់មេរៀនទៅឲ្យបរិះកាប់អុសម្នាក់នោះពេលដែលគេទៅដល់ផ្ទះអ្នកកាប់អុសម្នាក់នោះពួកគេលែងខ្វល់នៅអ្វីដែលអ្នកកាប់អុសនោះនិយាយទៀតហើយពួកគេក៏បានចាប់អ្នកកាប់អុសនោះញាត់ចូលក្នុងការុងហើយក៏យកគេទៅផ្ដល់មេរៀនរីឯអ្នកកាប់អុសក៏បានដេកនៅក្នុងការុងយ៉ាងស្ងៀមស្ងាត់នៅតាមផ្លូវពួកគេបានឆ្លងកាត់ប្រាសាទមួយលបងយើងឈប់សម្រាកនៅត្រង់នេះបន្តិចសិនទៅអីខ្ញុំដូចជាហត់ហើយចាំអាសៀលបន្តិចចាំយើងធ្វើដំណើរទៅមុខទៀតក្រុមចៅទាំងអស់នោះក៏បានទុកអ្នកកាប់អុសចោលហើយពួកគេក៏បានចូលទៅសម្រាកនៅក្នុងប្រាសាទនោះក្នុងខណៈពេលនោះក៏មានអ្នកឃ្វាលគោម្នាក់ដើរកាត់ទីនោះនៅពេលដែលដឹងថាមានអ្នកដើរកាត់បរិះកាប់អុសក៏មានគំនិតមួយហើយគេក៏បានស្រែកលឺទេខ្ញុំមិនព្រមទេដោះលែងខ្ញុំទៅបរិះឃ្វាលគោម្នាក់នោះបានឮសំឡេងក៏ដើរទៅមើលហើយក៏បានស្រែកសួរថាតើមានរឿងអីកើតឡើងលោកថាមិនព្រមនឹងរឿងអីគេហើយអ្នកណាគេចាប់លោកដាក់ក្នុងការុងនឹងគឺពួកគេចង់ឲ្យខ្ញុំធ្វើជាមន្ត្រីឥណទានតែខ្ញុំមិនចង់ធ្វើទេតើហេតុអីទៅសម្លាញ់ឯងឈួតទេអីបានការងារល្អហើយមិនក៏មិនចង់ធ្វើខ្ញុំអាចដូរជាមួយឯងបានទេខ្ញុំពិតជាចង់ធ្វើការជាមន្ត្រីឥណទានណាបើអញ្ចឹងមែននោះឯងមកចិត្តខ្ញុំមកខ្ញុំនឹងដាក់ឯងចូលទៅក្នុងការុងវិញម្ដងហើយឯងទៅធ្វើជាមន្ត្រីឥណទានទៅនេះជាការពិតមែនអីពិតមែនហើយតែជាដំបូងឯងត្រូវទៅដោះលែងខ្ញុំសិនអ្នកឃ្វាលគោបានឲ្យអ្នកកាប់អុសចេញពីការុងនោះទុកឲ្យខ្លួនឯងជាអ្នកចូលវិញម្ដងហើយអ្នកកាប់អុសក៏បានចងមាត់ការុងហើយក៏បានយកគោរបស់គេចេញពីទីនោះទៅក្រុមចៅបានចេញពីប្រាសាទនៅពេលរសៀលហើយក៏បានលើកការុងចាក់ចេញពីទីនោះទៅណែស្ដាប់ណាយកវាទៅបោះចោលនៅក្នុងព្រៃទៅទុកថាជាការផ្ដល់មេរៀនឲ្យវាម្ដងទៅចុះក្រុមចៅក៏បោះការុងចូលទៅក្នុងព្រៃហើយក្រុមចៅក៏បានធ្វើដំណើរចាក់ចេញទៅនៅពេលដែលដើរត្រឡប់មកវិញពួកគេក៏បានឃើញអ្នកកាប់អុសដើរនៅលើផ្លូវពួកគេពិតជាភ្ញាក់ផ្អើលយ៉ាងខ្លាំងណែតើឯងមកដល់ទីនេះបានយ៉ាងម៉េចទៅការពិតទៅក្នុងព្រៃនោះគឺជាកន្លែងស័ក្តិសិទ្ធិមានមាសប្រាក់ច្រើនហើយអ្នកដែលយាមមាសប្រាក់ទាំងនោះគឺជាសត្វគោនេះឯងខ្ញុំបានចេញមកគឺដោយសារតែពួកវានេះទេហើយខ្ញុំក៏បានយកមាសប្រាក់មកមួយចំនួនដែរពួកឯងត្រឡប់ទៅដេកនៅទីនោះទៅឈប់សិនតោះយើងទៅមើលកន្លែងស័ក្តិសិទ្ធិនោះប្រយ័ត្នណាឯងកុំប៉ះវាឲ្យសោះវើយប៉ុន្តែខ្ញុំធ្វើតាមយើងប្រាប់ទៅអញ្ចឹងមិនអីទេបើសិនជាលោកចង់នោះក្រុមពួកចៅបានទៅដល់ទីកន្លែងជាមួយអ្នកកាប់អុសនោះបើសិនជាពួកលោកចង់បានមាសប្រាក់ពីកន្លែងស័ក្តិសិទ្ធិជាដំបូងពួកលោកត្រូវទៅចូលទៅក្នុងការុងជាមុនសិនក្រុមចៅក៏នាំគ្នាចូលទៅក្នុងការុងទាំងអស់អ្នកកាប់អុសក៏ចងមាត់ការុងចិនហើយក៏បោះចូលទៅក្នុងព្រៃហើយក៏បានដេញគោឲ្យជន់ពួកគេថែមទៀតទេវាបោកយើងម្ដងទៀតហើយលបងអើយដោះលែងខ្ញុំទៅខ្ញុំឈប់រំខានលបងទៀតហើយកុំទុកពួកយើងចោលដូច្នេះអីដោះលែងពួកខ្ញុំទៅពួកខ្ញុំសុំបរទៅចុះក្រុមចៅនៅតែបន្តស្រែកឲ្យជួយគោក៏នៅតែបន្តការជល់នឹងជន់ពេលឃើញដូច្នេះអ្នកកាប់អុសក៏បានធ្វើដំណើរទៅផ្ទះខ្លួនវិញហើយទុកឲ្យក្រុមចៅទាំងអស់នោះនៅក្នុងព្រៃជាមួយពួកសត្វគោទាំងនោះ